បើមានបក្សីណាមួយដែលអាចផ្ដួលមនុស្សបានត្រឹមតែ3វិនាទីនោះគឺជាវានេះហើយនេះគឺជាសត្វស្លាបដ៏សាហាវមួយដែលមិនបានកើតមកដើម្បីហោះហើរទេប៉ុន្តែវាកើតមកដើម្បីទាត់ជាពិសេសសូមប្រាប់ជាមុនថាប្រសិនបើលើពិភពលោកនេះមានសត្វស្លាបមួយដែលអាចធ្វើឲ្យអ្នកក្លាយជាឈើដោតប្រហិតបានក្នុងរយៈពេលត្រឹមតែ3វិនាទីនោះគឺជាវានេះហើយហើយនេះគឺជាសត្វអូទ្រីសអ្នកប្រមាញ់ដ៏សាហាវនៃសាហ្វារី ពេលនិយាយដល់សត្វអូទ្រីសមនុស្សជាច្រើនប្រហែលជាគិតថាវាជាសត្វគួរឲ្យស្រឡាញ់រោមទុនទុនរត់តក់តក់នៅក្នុងសួនសត្វមែនទេសូមប្រាប់ថាអ្នកកំពុងមើលងាយវាហើយប៉ុន្តែមើលនឹងនិយាយពីភាពសាហាវរបស់វាយើងត្រូវត្រឡប់ទៅមើលដើមកំណើតរបស់សត្វនេះជាមុនសិនសត្វអូទ្រីសមានដើមកំណើតនៅទ្វីបអាហ្វ្រិកហើយជាសត្វដែលមានប្រវត្តិសាស្ត្រយូរជាង560លានឆ្នាំមែនហើយវាជាមួយក្នុងចំណោមសត្វស្លាបបុរាណដែលនៅមិនទាន់ផុតពូជ បុព្វបុរសរបស់វាធ្លាប់ដើររួមជាមួយដៃណូស័រកាលពីសម័យបុរេប្រវត្តិសាស្ត្រសាកស្រមៃមើលវារត់លើផែនដីតាំងពីសម័យមុនមានប្រវត្តិសាស្ត្រហើយនៅតែអាចរស់រានមកដល់សព្វថ្ងៃអាចនិយាយបានថាវាមិនមែនជាបក្សីធម្មតាទេប៉ុន្តែជារឿងព្រេងដែលនឹងមានជីវិតពេលវាធំពេញវ័យសត្វអូទ្រីសអាចមានកម្ពស់ជិត3ម៉ែត្រនិងទម្ងន់ជិត150គីឡូក្រាមវាអាចរត់បានលឿនដល់70គីឡូម៉ែត្រក្នុង1ម៉ោងហើយអាចបង្កើនល្បឿនពី0ដល់50គីឡូម៉ែត្រក្នុងរយៈពេលត្រឹមតែ3វិនាទីអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺទោះបីវាហោះមិនបានក៏ដោយប៉ុន្តែធម្មជាតិវិញបានផ្ដល់ឲ្យវាជើងមួយគូដែលមានថាមពលខ្លាំងដូចម៉ាស៊ីនការសិក្សាផ្នែកជីវៈមេកានិកបានបង្ហាញថាការទាត់មួយដងរបស់វាអាចមានថាមពលបំផ្លាញខ្ពស់ដល់2000ផោនឬប្រហែលជា900គីឡូក្រាមកម្លាំងក្នុងមួយទាត់និយាយឲ្យងាយយល់បើវាទាត់ញាក់ពេញកម្លាំងវាស្មើនឹងការត្រូវវត្ថុធ្ងន់ជិត1តោនបុកចំខ្លួនញាក់ហើយអ្វីដែលគួរឲ្យខ្លាចជាងនេះទៀតគឺវាអាចប្រើកម្លាំងនេះទាត់បន្តបន្តបានច្រើនដងដោយមិនងាយនឿយហត់ព្រោះសាច់ដុំជើងរបស់វាត្រូវបានរចនាឡើងសម្រាប់រឿងនេះជាពិសេសដូច្នេះលើកក្រោយបើអ្នកឃើញសត្វអូទ្រីសរត់លេងនៅក្នុងសួនសត្វសូមកុំទៅកាន់ចិត្តឬទៅសាកល្បងជាមួយវាឡើយបើមិនដូច្នោះទេកុំថាខ្ញុំមិនបានព្រមានទុកជាមុនដូច្នេះហើយសត្វអូទ្រីសមិនមែនជាសត្វស្លាបធម្មតាដែលកើតមកសម្រាប់ឲ្យមនុស្សមើលលេងនៅក្នុងសួនសត្វទេប៉ុន្តែវាគឺជាសត្វបុរាណមួយដែលធម្មជាតិបានបង្កើតឡើងដើម្បីរស់រានមានជីវិតក្នុងពិភពដ៏សាហាវវាអាចហោះហើរបានប៉ុន្តែវាមានជើងដែលមានថាមពលដូចអាវុធជាមួយល្បឿនកម្លាំងនិងសាច់ដុំដែលត្រូវបានរចនាឡើងសម្រាប់ការពារនិងការវាយតបដោយផ្ទាល់ការតតមួយដងរបស់វាអាចមានកម្លាំងស្មើនឹងវត្ថុធ្ងន់ជិត1តោនហើយវាអាចធ្វើបានម្ដងហើយម្ដងទៀតដោយមិនងាយនឿយហត់នេះហើយជាមូលហេតុដែលអ្នកជំនាញព្រមានថាសត្វអូទ្រីសមិនមែនជាសត្វគួរឲ្យឡើយសើចឬមើលងាយឡើយហើយការដែលវាអាចរស់រានមកបានតាំងពីសម័យដៃណូស័ររហូតដល់សព្វថ្ងៃគឺជាភស្តុតាងថាវាជាសត្វដែលធម្មជាតិបានជ្រើសរើសឲ្យនៅរស់ហើយអ្នកវិញតើនៅតែគិតថាសត្វអូទ្រីសគ្រាន់តែជាសត្វស្លាបគួរឲ្យស្រឡាញ់នៅក្នុងសួនសត្វទៀតលើឬអ្នកគិតថាវាជាភស្តុតាងមួយទៀតដែលបង្ហាញថាធម្មជាតិមានអំណាចលើការគិតរបស់មនុស្សយើងសូមបញ្ចេញមតិមកជជែកគ្នាហើយកុំភ្លេចថាពេលឃើញសត្វស្លាបធំៗបែបនេះការរក្សាជំងាយគឺជាការរក្សាជីវិតរបស់អ្នកផង។